សួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KH Money Online ទៀតហើយអូខេថ្ងៃនេះខ្ញុំមានកម្មវិធី game ថ្មីទៀតហើយដែលចង់ចែកមលែកបងប្អូនទាំងគ្នាទៅការរកលុយជាមួយនឹងកម្មវិធី game ថ្មីអូខេហ្នឹងហើយគឺជាកម្មវិធីមួយដែលយើងអាចធ្វើការរកលុយបានគ្រាន់តែយើងធ្វើការចោះឈ្មោះជាមួយនឹងកម្មវិធី game ហ្នឹងទៅគឺយើងមានឱកាស spin ឬក៏មានឱកាសធ្វើការកោះកាតឬក៏យើងបង្វល់កងឬក៏រង្វង់ហ្នឹងគឺយើងនឹងទទួលបាន point នៃការបាន point គឺយើងនឹងបដូរយកលុយជាមួយនឹងកម្មវិធីនឹងវិញអូខេហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំបងប្អូនឬក៏មិត្តភក្តិទាំងអស់គ្នាទៅកាន់ Play Store តែម្ដងដើម្បីធ្វើការដំឡើងជាមួយនឹងកម្មវិធីមួយហ្នឹងអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំមិត្តភក្តិទាំងអស់គ្នាទៅចូលទៅក្នុង Play Store អូខេអញ្ចឹងមិត្តភក្តិទាំងអស់គ្នាអាចធ្វើការ search នៅក្នុង Play Store បានគឺឈ្មោះវាឈ្មោះមួយនេះហើយមួយទៀតគឺខ្ញុំនឹងដាក់ link សម្រាប់នៃការចុះឈ្មោះសម្រាប់មិត្តភក្តិទាំងអស់គ្នាជិលចូលទៅ search នៅក្នុង Play Store អាចចុចនៅខាងក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link មួយហ្នឹងហើយមួយទៀតគឺជាលេខកូដរបស់ខ្ញុំតែម្ដងមិត្តភក្តិទាំងអស់គ្នាអញ្ចឹងមិត្តភក្តិទាំងអស់គ្នាកុំភ្លេចជួយដាក់ជាមួយនឹងលេខកូដខ្ញុំម្នាក់មួយផងមិនថាសមាជិកថ្មីឬក៏សមាជិកចាស់ទេអូខេហ្នឹងហើយសម្រាប់មិត្តភក្តិទាំងអស់គ្នាដែលអត់ទាន់មានលេខកូដជាមួយនឹងកម្មវិធី game ហ្នឹងអូខេអញ្ចឹងខ្ញុំមាននៃការសនំពើតែប៉ុណ្ណឹងហើយនៃការជួយដាក់អូខេក៏អរគុណច្រើនដែរសម្រាប់នៃការជួយដាក់ហើយស្រឡាញ់គាំទ្រនៅក្នុង channel KH Money Online របស់ខ្ញុំអូខេអញ្ចឹងខ្ញុំនឹងមានអ្វីថ្មីថ្មីដែលចង់ចែកលែកបងប្អូនទាំងគ្នាថ្មីថ្មីផ្សេងទៀតអូខេហ្នឹងអូខេមិត្តភក្តិទាំងអស់គ្នាអាចធ្វើការដំឡើងជាមួយនឹងកម្មវិធី game មួយហ្នឹងទៅយើងនឹងធ្វើការលេងទាំងអស់គ្នានៃការរកលុយគឺងាយស្រួលទេអត់មានអីពិបាកនៃការរកលុយទេអញ្ចឹងខ្ញុំសូមបង្ហាញតិចបងប្អូនទាំងគ្នាអូខេគឺ lain នេះអូខេនៅពេលដែលមិត្តភក្តិឬក៏បងប្អូនទាំងគ្នាមានចំនួន point នៅ lain នេះអូខេនេះpoint នៅកន្លែងនេះគ្រប់ចំនួន point ហ្នឹងគឺស្មើនឹងសំទោសបងប្អូនទាំងគ្នាគឺកន្លែងហ្នឹងគឺស្មើនឹង point ដែលយើងមានប្រប៉ុណ្ណឹងស្មើនឹង50ដុល្លារបងប្អូនទាំងគ្នាគឺអែមែនតែនជាមួយនឹងកម្មវិធីហ្នឹងនេះនៃការលេងគឺយើងបង្វល់ឬក៏មានការ spin ហ្នឹងហើយមួយទៀតនៃការកោះកាតជាមួយនឹងកម្មវិធីហ្នឹងគឺងាយងាយទេជាមួយនឹងការលេងជាមួយនឹងកម្មវិធីហ្នឹងតោះឥឡូវបើបងប្អូនទាំងគ្នាចង់ដឹងនៃការរកលុយជាមួយនឹងកម្មវិធីហ្នឹងអូខេកុំភ្លេចចូលតាមដានទាំងអស់គ្នារហូតដល់ចប់គឺនឹងចេះពីរបៀបរកលុយជាមួយនឹងកម្មវិធីហ្នឹងអូខេតោះហើយមុននឹងចូលសម្រាប់សមាជិកថ្មីហ្នឹងហើយបើសិនជាមកថ្មីកុំភ្លេចជួយចុច Subscribe នៅក្នុង Channel ខ្ញុំហើយកុំភ្លេចជួយ Like ហ្នឹងហើយចុចបើកសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេតោះឥឡូវខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលតែម្ដងអូខេនៅពេលដែលចូលមកដល់ឡៃនេះគឺវាមាន2ជម្រើសបងប្អូនទាំងគ្នាហ្នឹងហើយគឺមិត្តភក្តិទាំងអស់គ្នាអាចធ្វើការចុះឈ្មោះជាមួយនឹង Google account ហើយមួយទៀតគឺ Facebook របស់បងប្អូនទាំងគ្នាតែម្ដងអូខេគឺបងប្អូនទាំងគ្នាអាចធ្វើការចុះឈ្មោះមួយណាក៏បានដែរតែខ្ញុំសូមចុះឈ្មោះជាមួយនឹង Gmail អញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការចុះឈ្មោះជាមួយណាក៏បានដែរអូខេគឺអត់បញ្ហាទេឥឡូវខ្ញុំធ្វើការចុះឈ្មោះបន្តិចសិន
អូខេគឺបងប្អូនបងប្អូនគ្នាអាចធ្វើការចុះឈ្មោះជាមួយនឹង Gmail គ្រាន់តែចុចទៅលើ Google ហ្នឹងទៅគឺបងប្អូនបងប្អូនគ្នាអាចធ្វើការចុះឈ្មោះបានអញ្ចឹងយើងคลิกលើ Gmail របស់យើងមួយណាដែលយើងចង់ប្រើជាមួយនឹងកម្មវិធី game ហ្នឹងអូខេហើយនៃការលេងគឺងាយស្រួលទេបងប្អូនបងប្អូនគ្នាបងប្អូនបងប្អូនបងប្អូនគ្នាអាចធ្វើការចុចនេះដំបានន័យថាដល់នេះឃើញដល់កតលហ្នឹងទៅគឺដល់រហូតដល់ពេញនឹងកន្លែងនេះគឺយើងនឹងទទួលបានដូចជា point នៃកម្មវិធីនេះហើយសម្រាប់នៃការរកលឿនគឺបងប្អូនបងប្អូនគ្នាខ្ញុំនឹងបង្ហាញបងប្អូនបងប្អូនគ្នាជាមួយនឹងកម្មវិធី click auto វិញគឺលឿនមែនទែនជាមួយនឹងកម្មវិធីនេះអូខេឥឡូវខ្ញុំទៅបង្ហាញជាមួយនឹងកម្មវិធី click auto គឺឲ្យបងប្អូនបងប្អូនគ្នារកលុយជាមួយនឹងកម្មវិធីនេះបានលឿនអូខេហ្នឹងហើយគឺល្អមែនទែនជាមួយនឹងកម្មវិធីនេះតោះឥឡូវយើងទៅមើលជាមួយនឹងកម្មវិធីនេះបងប្អូនគ្នាโอเคគឺនេះកម្មវិធី click auto មួយនេះបានន័យថាកម្មវិធីហ្នឹងគឺវាដំអូតូឲ្យយើងតែម្ដងបងប្អូនអ្នកនាងគឺអត់បាក់ទេអញ្ចឹងបងប្អូនអ្នកនាងអាចធ្វើការដំឡើងនៅក្នុង Play Store បានអញ្ចឹងខ្ញុំអត់សូមបង្ហាញបងប្អូនអ្នកនាងទេបងប្អូនអ្នកនាងអាចទៅដំឡើងនៅក្នុង Play Store ដែលមាននៅក្នុងទូរស័ព្ទដៃរបស់បងប្អូនអ្នកនាងតែម្ដងអូខេហ្នឹងហើយគឺបងប្អូនអ្នកនាងនៅពេលដំឡើងហើយគឺបងប្អូនអ្នកនាងសូមធ្វើការចុចទៅលើកម្មវិធីមួយហ្នឹងអូខេយើងដើម្បីទៅបើកមុខងារមួយហ្នឹងហើយយើងចុចពាក្យនេះអូខេហ្នឹងហើយគឺបងប្អូនបងប្អូនគ្នាសូម scroll ទៅខាងក្រោមរកពាក្យមួយនេះអូខេពាក្យក្រោមគេតែទូរស័ព្ទរបស់ខ្ញុំគឺវានៅក្រោមគេតែបើទូរស័ព្ទផ្សេងគឺវាមិនប្រកាសថានៅកន្លែងហ្នឹងដូចខ្ញុំទេអូខេគឺយើងចំណាំតែពាក្យហ្នឹងទៅអូខេយើងបើកយើងចុចពាក្យអូខេហើយយើងថយចេញវិញអញ្ចឹងយើងចុចនេះកតានេះមួយមកដូចខ្ញុំបង្ហាញហ្នឹងโอเคគឺបងប្អូនអ្នកគ្នាសូមធ្វើការចុចកន្លែងនឹងមួយឃើញវាលោតនៅចំណុចនេះនេះផ្ទាំងមួយដែលនៅកន្លែងនេះអូខេអញ្ចឹងបងប្អូនអ្នកគ្នាសូមធ្វើការថយអូខេអញ្ចឹងបងប្អូនអ្នកគ្នាសូមចូលទៅក្នុងកម្មវិធី game នឹងវិញហ្នឹងហើយអញ្ចឹងបងប្អូនអ្នកគ្នាសូមធ្វើការ select លេខបូកមួយមក select លេខបូកនៅលើកម្មវិធី click auto មិញណាអូខេមិត្តភ័ក្តិបងប្អូនអ្នកគ្នាអាចធ្វើការដាក់លេខ1ហ្នឹងឲ្យចំរូកតលហ្នឹងដែលយើងត្រូវការដំហើយយើង play ហ្នឹងហើយអញ្ចឹងយើងធ្វើការនេះឃើញទេវា click auto គឺញាត់បានដំទេបងប្អូនអ្នកគ្នាអូខេគឺវាដល់កតលហ្នឹងតែម្ដងនៅពេលដែលចប់យើងធ្វើការឈប់ play ទៅឃើញងាយស្រួលតែម្ដងអូខេអញ្ចឹងបងប្អូនអ្នកគ្នាវាមាន2ជម្រើសជម្រើសទី1គឺយើងអត់ធ្វើការមើលការឃោសនារបស់គេទេជម្រើសទី2គឺមិត្តភ័ក្តិបងប្អូនអ្នកគ្នាអាចធ្វើការមើលការឃោសនារបស់គេគឺវានឹងគុណឲ្យយើងតែខ្ញុំដំបូងខ្ញុំអត់ធ្វើការមើលឲ្យបងប្អូនអ្នកគ្នាទេចាំវគ្គទី2ខ្ញុំនឹងមើលតើមិនវាគុណជាមួយនឹង point យើងអូខេឥឡូវខ្ញុំធ្វើការដំមួយទៀតងាយស្រួលមែនទែនបងប្អូនអ្នកគ្នាមិនបាច់ទៅចាំគួយចុចឲ្យបែកមេដៃទៅគឺយើងដាក់កម្មវិធីនឹងមួយទៅគឺយើងដាក់ចោលក៏បានអូខេហើយយើងអាចកំណត់នៅកន្លែងនេះបានមួយទៀតអូខេគឺយើងអាចកំណត់នៅលេខ2យើងចុចសញ្ញាបូកមួយទៀតមកអូខេយើងអាចកំណត់បានច្រើនបងប្អូនអ្នកនាងយើងចង់កំណត់មួយណាក៏បានដែរចង់កំណត់ជាមួយនេះអូខេឬក៏យើងចង់កំណត់នៅឥឡូវខ្ញុំធ្វើការមើលចង់និយាយថាធ្វើការមើលពាណិជ្ជកម្មមួយសិនគឺខ្ញុំបាន92 point អូខេឥឡូវខ្ញុំធ្វើការមើលពាណិជ្ជកម្មរហូតដល់រយៈពេល30វិនាទីគឺខ្ញុំនឹងទទួលបាន point មួយហ្នឹងហើយអូខេអញ្ចឹងខ្ញុំធ្វើការមើលបន្តិចសិនហ្នឹងហើយ
អូខេឥឡូវខ្ញុំធ្វើការមើលចប់ហើយបងប្អូនទាំងគ្នាខ្ញុំធ្វើការខ្វែងអូខេឥឡូវខ្ញុំធ្វើការទទួលនឹងហើយទទួលយកជាមួយ point មួយហ្នឹងអូខេគ្រាន់តែខ្ញុំលេងមិញគឺខ្ញុំទទួលបាន500 point មកងាយស្រួលមែនទែនហ្នឹងហើយហើយសម្រាប់វីដេអូមួយនេះខ្ញុំសង្ឃឹមថាវាល្អសម្រាប់បងប្អូនទាំងគ្នាធ្វើការរកលុយហ្នឹងហើយបានច្រើនជាមួយកម្មវិធីមួយហ្នឹងគ្រាន់តែយើងប្រើកម្មវិធី click auto វានឹងទៅគឺយើងអាចធ្វើការរកលុយបានច្រើនជាមួយកម្មវិធីនេះហើយមួយទៀតគឺខ្ញុំនឹងទៅប្រាប់បងប្អូនទាំងគ្នាអំពីរបៀបដាក់លេខកូដអូខេគឺតិចទៀតតែខ្ញុំបង្ហាញពីការរក point សិនជាមួយនឹងកម្មវិធីនេះអូខេយើងគ្រាន់តែធ្វើការ play ទៅលើ click auto ហ្នឹងទៅគឺវានឹងដើរ direct ឲ្យបងប្អូនទាំងគ្នាតែម្ដងគឺយើងអត់ធ្វើការចុចដៃដោយបែកមេដៃរបស់យើងទេបងប្អូនទាំងគ្នាហ្នឹងហើយយើងធ្វើការមើលជាមួយនឹងពាណិជ្ជកម្មនេះទៅយើងនឹងទទួលបាន point ហើយបងប្អូនទាំងគ្នាទៅពេលបងប្អូនទាំងគ្នានេះបងប្អូនទាំងគ្នាបិទ line នេះចុចបិទ line play ហ្នឹងផងចុចបិទទៅគឺវានឹងជួបឲ្យអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការមើលជាមួយនឹងពាណិជ្ជកម្មឬក៏មើល line ផ្សេងបានអូខេបើមិនជិបងប្អូនទាំងគ្នាអត់ចុចបិទទេមិនអាចចុចប៉ះពាល់នឹង line ផ្សេងបានទេគឺវាអត់ឲ្យយើងចុចអញ្ចឹងណាអូខេឥឡូវខ្ញុំសូមធ្វើការមើលពាណិជ្ជកម្មទៀតអូខេងាយងាយជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងគឺខ្ញុំទទួលបានចិត្ត 1,000 point ហើយគឺយើងធ្វើការលេងតាមិនតិចមែនទេបងប្អូនទាំងគ្នាអូខេអញ្ចឹងខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងគ្នាជាមួយនឹងការរកលុយផ្សេងទៀតអូខេមានកន្លែងផ្សេងទៀតយើងអាចធ្វើការរកលុយបានអូខេហ្នឹងហើយក៏បងប្អូនទាំងគ្នាធ្វើការចុចទៅលើនេះពាក្យបន្ទាត់ពណ៌ខៀវមួយហ្នឹងមកអូខេអញ្ចឹងខ្ញុំនឹងបង្ហាញនៃការរក point ទៀតគ្រាន់បងប្អូនទាំងគ្នាចុចកន្លែងនេះគឺនៃការរក free អូខេគឺបងប្អូនទាំងគ្នាចុចកន្លែងនឹងមួយទៅគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញនៃការរក free អូខេបើចុចនៅខាងលើគឺបងប្អូនទាំងគ្នាទទួលបានតែ5 point ហ្នឹងទេបើចុចខាងក្រោមគឺយើងគេនឹងគុណឲ្យបងប្អូនទាំងគ្នាអូខេគឺយើងចុចបានតែម្ដងទេរយៈពេល15នាទីបើយើងអាចធ្វើការចុចបានម្ដងទៀតហើយនៅចំណុចកន្លែងនេះមួយទៀតគឺនេះគឺបងប្អូនអ្នកគ្នាអាចធ្វើការមើលជាមួយនឹងចង់និយាយថាពាណិជ្ជកម្មមកគេរហូតដល់ចប់ហ្នឹងទៅគឺយើងអាចទទួលបានpoint ចេញពីហ្នឹងហើយអូខេអញ្ចឹងយើងនឹងទទួលបាន30 point នៃការមើលការឃោសនាមកគេមួយហ្នឹងណាអូខេគឺយើងមើលចប់ហ្នឹងទៅអូខេយើងចុចទទួលហើយមួយទៀតខ្ញុំនឹងប្រាប់បងប្អូនអ្នកគ្នាជាមួយនឹងការដាក់លេខកូដហ្នឹងហើយអូខេគឺបងប្អូនទាំងគ្នាអាចធ្វើការចុចនៅនេះក្លោនឡៃនេះអូខេគឺក្លោនឡៃហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការនេះយកជាមួយនឹងលេខកូដឡៃនេះទៅអូខេលេខកូដរបស់ខ្ញុំយកដាក់ឡៃនេះអញ្ចឹងបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាអាចធ្វើការយកលេខកូដមួយហ្នឹងគឺដាក់នៅឡៃហ្នឹងគឺមាន YHA3V3 អូខេគឺឡៃហ្នឹងបងប្អូនទាំងគ្នាអាចធ្វើការដាក់ទៅនឹងទទួលបានដូចជា800 point នៃការដាក់ជាមួយនឹងលេខកូដមួយហ្នឹងអូខេគឺ link ឡៃនេះអញ្ចឹងខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំដាក់នៅក្នុង description របស់ខ្ញុំសម្រាប់បងប្អូនទាំងគ្នាចុចតាម link ហ្នឹងទៅជើសើចនៅក្នុង Play Store ហ្នឹងហើយចុចតាម link ហ្នឹងទៅគឺបងប្អូនទាំងគ្នាអាចធ្វើការដំឡើងជាមួយនឹងកម្មវិធីនឹងបានហើយងាយងាយអូខេចាំបងប្អូនទាំងគ្នាអាចធ្វើការ copy នៅកន្លែងនេះសម្រាប់ណែនាំមិត្តភ័ក្តិបងប្អូនទាំងគ្នាទៀតបងប្អូនទាំងគ្នាគ្រាន់តែចូលទៅក្នុងហ្នឹងទៅយកលេខកូដរបស់បងប្អូនទាំងគ្នាយកទៅណែនាំមិត្តភ័ក្តិទៅគឺយើងទទួលបាន point ពីមិត្តភ័ក្តិរបស់យើងបន្តិចបន្តួច
ហ្នឹងហើយសម្រាប់នៃការសន្សំដើម្បីធ្វើការដកលុយជាមួយនឹងកម្មវិធីហ្គេមមីងនឹងបងប្អូនគ្នាហ្នឹងហើយគឺងាយងាយទេជាមួយនឹងកម្មវិធីមួយហ្នឹងសម្រាប់បងប្អូនលេងហើយនៃការលេងគឺខ្ញុំបានប្រាប់ជាមួយនឹងកម្មវិធី Click Auto មួយហើយគឺបងប្អូនទាំងគ្នាអាចប្រើជាមួយនឹងកម្មវិធីមួយហ្នឹងបានហេតុអីបានខ្ញុំឲ្យបងប្អូនទាំងគ្នាប្រើជាមួយកម្មវិធីមួយហ្នឹងបងប្អូនទាំងគ្នាគឺកម្មវិធីមួយហ្នឹងគឺយើងអាចធ្វើការរកលុយបានលឿនហ្នឹងហើយរកលុយបានលឿនជាមួយកម្មវិធីមួយហ្នឹងយើងខ្ជិលដំឲ្យបែកមេដៃបងប្អូនទាំងគ្នាបើសិនជាដំចុកដៃហើយបើអត់ជាខ្ញុំបាច់ដោនជាមួយកម្មវិធីមួយហ្នឹងហើយគឺបងប្អូនទាំងគ្នាធ្វើការចុចដៃចាំមើលមើលជាមួយនឹងកម្មវិធី Click Auto ដៃរបស់បងប្អូនទាំងគ្នាមួយណាលឿនជាងអូខេហ្នឹងហើយគាត់ខ្ញុំចង់បញ្ជាក់លេខហ្នឹងឲ្យបងប្អូនទាំងគ្នាធ្វើការរកលុយបានច្រើនជាមួយកម្មវិធីទាំងអស់អូខេដែលមានការដំឬក៏មានការចុចដៃយ៉ាងអូខេហ្នឹងហើយគឺខ្ញុំនឹងដាក់លេខកូដរបស់គេទេចឹងបងប្អូនទាំងគ្នាមិនបាច់យកលេខកូដមួយហ្នឹងទេខ្ញុំយកលេខកូដរបស់ខ្ញុំនេះទៅគឺ YHA3V3 ហ្នឹងគឺបងប្អូនទាំងគ្នាយកទៅដាក់ទៅហើយដាក់លេខកូដហើយគឺបងប្អូនទាំងគ្នាចុចកន្លែងនេះអូខេគឺខ្ញុំទទួលបានហើយបងប្អូនទាំងគ្នាគឺនេះអូខេគឺងាយស្រួលទេហ្នឹងហើយគឺខ្ញុំបានដាក់រួចហើយជាមួយនឹងកម្មវិធីមួយហ្នឹងហើយយើងធ្វើការដំទៀតទៅនេះឥឡូវខ្ញុំធ្វើការដំដៃគឺបងប្អូនទាំងគ្នាគឺយូរមែនទែនហើយចុកដៃទៀតហើយធុញទៀតបងប្អូនទាំងគ្នាបើសិនជាយើងអង្គុយតែដំដំនេះធុញមែនទែនហ៎បើសិនជាយើងដាក់កម្មវិធី Click Auto ដោយសារតែខ្ញុំមិញថយអូខេឥឡូវខ្ញុំធ្វើការដំឲ្យអស់ហ្មងទៅហ្នឹងហើយអញ្ចឹងខ្ញុំហ្នឹងខ្ញុំចុចដៃបងប្អូនទាំងគ្នាខ្ញុំតិចទៀតខ្ញុំទៅដាក់ជាមួយ Click Auto វិញជាមួយ Click Auto លឿនហ្នឹងហើយអូខេឥឡូវជាមួយខ្ញុំសាក់ជាមួយ Click Auto គឺវាមិនលឿនទេតែវាដំទៅគឺយើងវាអត់ធុញយល់ទេបងប្អូនទាំងគ្នាបើយើងធ្វើការគ្រាន់ចុច play ចោលណាយើងគ្រាន់ចាំមើលវាដល់ពេញទៅគឺយើងនឹងទទួលបាន point ទៅតាមនឹងជាមួយនឹងកម្មវិធីហ្នឹងហើយគឺយើងមើលវីដេអូគឺបានច្រើនមែនទែនបងប្អូនទាំងគ្នាគឺយើងមើលវីដេអូរបស់គេនៅពេលយើងបានឡើយនេះអូខេគឺយើងបាននៅកន្លែងហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការមើលជាមួយនឹងវីដេអូរបស់គេទៅនេះគឺយើងមើលវីដេអូឡើយនេះអូខេដោយសារខ្ញុំអូសនេះទៅហ្នឹងហើយអូខេហ្នឹងហើយខ្ញុំផ្លេចដែរបងប្អូនទាំងគ្នាគឺដោយសារតែយើងអត់បានបិទជាមួយនឹង Click Auto និយាយទៅបើកាលណាយើងអត់ទាន់បានចុចបិទនេះទេយើងអូខេបើសិនជាវានៅអត់ទាន់បិទយ៉ាងទេបងប្អូនទាំងគ្នាមិនអាចប៉ះនៅកន្លែងណាបានទេហ្នឹងហើយអញ្ចឹងយើងអាចធ្វើការចុចនៅកន្លែងមើលវីដេអូនេះអញ្ចឹងអូខេខ្ញុំសូមធ្វើការមើលបន្តិចអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ជាមួយនឹងការលេងជាមួយនឹងកម្មវិធីរកលុយមួយហ្នឹងអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាកុំឲ្យឆ្ងល់ជាមួយនឹងការដកលុយអញ្ចឹងតើប្រមាណបានយើងអាចឆេញទៅ PayPal របស់យើងបានគឺបងប្អូនទាំងគ្នាអាចធ្វើការចុចនៅកន្លែងរូកាដូនេះនៅដែលខ្ញុំគូសហ្នឹងគឺខ្ញុំគូសអត់សូវស្អាតទេគឺយើងអាចចុចបានហ្នឹងហើយគឺ50ដុល្លារហើយចំនួននៃការ point គឺបងប្អូនទាំងគ្នានេះមើលទាំងអស់គ្នាទៅវាច្រើនតែចំនួនលុយក៏ច្រើនទៅតាមនឹងដែរអូខេគាត់យើងចុចមើលចុចមើលពាណិជ្ជកម្មទៅគឺយើងនឹងទទួលបានលុយកាន់តែច្រើនជាមួយកម្មវិធីនេះហ្នឹងហើយហើយបើយើងបានណែនាំជាមួយនឹងសមាជិកយើងក៏បានការសន្សំកាក់បន្តិចបន្តួចជាមួយនឹងការណែនាំពីមិត្តភ័ក្តិរបស់យើងចឹងដែរចឹងណាអូខេហ្នឹងហើយគឺជាមួយនឹងកម្មវិធីហ្នឹងសម្រាប់នៃការណែនាំរបស់ខ្ញុំហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសខុសឆ្គងកន្លែងណា
សូមអធិស្ឋានពីបងប្អូនទាំងគ្នាផងហ្នឹងហើយបើសិនជាមានចម្ងល់ឬក៏ឆ្ងល់អីណាអាចខមមិនខាងក្រោមវីដេអូរបស់ខ្ញុំបានហ្នឹងហើយខ្ញុំនឹងព្យាយាមឆ្លើយនៅរាល់សំណួរបងប្អូនទាំងគ្នាដែលសួរនៅខាងក្រោមវីដេអូរបស់ខ្ញុំអូខេសម្រាប់សមាជិកថ្មីដែលអត់បានជួយចុច Subscribe ហើយចុច Like ហ្នឹងហើយចុចបើកសញ្ញាកណ្ដឹង Complete ជួយចុចហ្នឹងហើយជួយចុចម្នាក់មួយផងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពីការរកលុយonline អូខេអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូដែលថ្មីទៀត